การกับกวนบ่าลาก็គាត់ដឹងហើយចងចាំតែមុនការប្រកួតអញ្ញាកដាជិះប្រាប់ថែមដើម្បីឲ្យវាកុំឲ្យភ្លេចកំពលេក3បន្ទុហើយដែរចំណែកហុលដារ៉ាតំបានមកបន្ទុទេព្រោះចាញ់ហេលវ៉ាត្រៀមអញ្ចឹងកំពលេកទី2ដល់ពីប្រកួតសប្តាហ៍ដំបូងយកកំសាក្រត់ទី3ទឹកទី1កំពលេកគាត់ត្រូវការបន្ទុដេញតាមកីឡាករហេលវ៉ាមិញហេលវ៉ាតំឈ្នះចុះទៅថ្មីថ្មីក្រៅបាទហើយដៃគូផហេលវ៉ាគឺកីឡាករផារ៉ាស្មីមិនសូវជាខ្លាំងទេតែឥឡូវដៃគូកំពលេកហុលដារ៉ាមកគុំខ្មែរហុលដារ៉ាបាទចូលមកជើងភ្លាមឆ្វេងកដាលមុខមកតែកដាលមុខរបស់កីឡាករហុលដារ៉ាគាត់ដឹងចំណុចខ្សោយធម្មតាដូចនិយាយថាអញ្ចឹងណាអ្នកបដាលគេដឹងគេក៏កលេចមិនឆាច់ដឹងកីឡាករនេះប្រកែឡើងណាអនឡាញណាអញ្ចឹងបើសិនមកគេដឹងថាខ្សោយឡើងណាគឺសម្រុកឡើងណាលូបដៃឆ្វេងចូលចំផ្ទៃមុខហើយក៏ធាក់ជើងឆ្វេងមកជើងទៀតរបស់កីឡាករកងភ្លេចបាទធំមកខាងក្រោមតែគ្នាសិនបាទហុលដារ៉ាអត់បានចេញមកជើងទេអូបាទមកជើងតាមទៀតកាប់ចានអូយីឲ្យមិនបានកមិនបានបាយទេអូបាទមកជើងរបស់កីឡាករកងភ្លេចដូចចង់ខ្ទាតណាបាទតំនឹងជើងស្ដាំខ្លាំងកងភ្លេចបាទហុលដារ៉ាអ្នកវាយសាច់ស្វិតដែរហ្នឹងនិយាយទៅបើតែគួតមុនគាត់ត្រូវផៃលវ៉ាហ្នឹងដូចបែកច្រមុះបាទបោះស្ដាំរបស់ហុលដារ៉ាមួយវិញបាទកងភ្លេចមានអាយុ19ឆ្នាំឯងហៅឆ្វេងមួយទៀតតែឆ្វេងថែមធាក់ឆ្វេងថែមអត់ឲ្យហុលដារ៉ាចូលពាកបានទេម៉ាត់អាស្ដាមរបស់ហុលដារ៉ាសងបាទប៉ុន្តែអត់ដល់មិនមិញបាទ direct មកដៃមិនមិញគឺមិនដល់ទេបាទឆ្វេងទៀតសម្រុកយកកូនសើរបស់លោកឡុងសាល់វ័នហុលដារ៉ាណាចូលមួយមួយបោះស្ដាមថែមទៀតឆ្វេងរបស់ហុលដារ៉ាវិញអាប់បោអោឆក់ឆ្វេងឆ្វេងធាក់ថែមរបស់កងពលេកណាកងពលេកចូលមកនេះដូចតែមិនចាប់ជើងប្រលែងចោលវិញដូចអត់ចង់ណាកម្ដៅសាច់ដុំនេះទឹកមួយនឹងជាមួយទេបើមកទាត់យកទាត់យកឆ្វេងឆ្វេងជំនួនជើងហេលហុលដារ៉ាចូលវិញសក់មួយសងបានមកជើងវិញដែរសុំសុំលុយហួយខ្លាចក្រុមទៅវិញមកបោះស្វេងស្ដាំមួយទៀតជើងស្ដាំរបស់កងពលេកធ្ងន់ណាបើមើលហុលដារ៉ាគាត់យាយាអត់ដូចតែយាវាផុតយាផុតយាផុតអត់បានបញ្ចេញអស់ណាព្រោះបែបនេះក៏រៀងអស់កម្លាំងដែរម៉ាក់ស្ដាំយកធងទឹកដែរស្ដាំសងពីកងពលេកវិញខាវឆ្វេងយកធងទឹកទៀតបោះកងពលេក36វិនាទីទឹកទី1ដល់សងមិនទាន់ចូលគៀកបានមួយគង់ណាទេលោកញាកថាសុំមិនសោតនៅក៏មិនទាន់ហត់នឹងការចាប់បំបែកដែរអាជនខ្មែរនឹងប្រដាល់ថៃបាទហុលដារ៉ាក៏មិនទាន់ហ៊ានចូលនៅតែតាមខុំតាមចង្វាក់ភ្លេង1111អូខណាចេញមុនលើហុលដារ៉ាបញ្ញាក់ច្រើនដងឯណាបាទកងពលេកចេញតារាច់មកដៃស្ដាំបាញ់មិញផ្ទះដៃឆ្វេងចេញផ្ទះជើងចេញវិញរបស់ហុលដារ៉ាចប់ទឹកទី1អូទប់ទាន់បាទបាទឥឡូវនេះយើងឈានមកដល់ការប្រកួតទឹកទី2រវាងកីឡាករហុលដារ៉ាបង្គោលក្រហមរបស់កម្ពុជាតទល់នឹងកីឡាករកងភ្លឹកកីឡាកររបស់ថៃបាទលោកម៉ាត់បានថាលោកម៉ាត់ដៃឆ្វេងរបស់កងភ្លឹកចូលដែរប៉ុន្តែมันខ្លាំងទេទៅលើផ្ទៃមុខរបស់ហុលដារ៉ាមកទឹកទី1នេះលំទាំងសងខាងគណៈដែរមកដៃមកទៀតគឺធ្លាក់ចំចកេះខាងឆ្វេងឆ្អឹងជំនីខាងឆ្វេងរបស់ហុលដារ៉ាហើយក៏ហុលដារ៉ាទៅខុយទៅខុយពី3ដៃហើយនេះឲ្យទឹកចេញក្រៃស្គែនហើយបាទឥឡូវនេះចូលមករកការប្រកួតទឹកទី2សាឡាត់កីឡាកររបស់ប្រទេសថៃបង្គោលខៀវនិងកីឡាករហុលដារ៉ាកីឡាកររបស់កម្ពុជាបាទហុលដារ៉ាទឹកទី1គាត់មិនសូវជាចេញត្រូវមុនគុណប្រមាណទេបាទគាត់ថាមានដែរកដាប់ដៃវាយធំទឹកលើកងប្លែកតែកងប្លែកជាងកដាប់ជើងស្ដាំហ្នឹងហ្នឹងណាឆ្វេងមួយទៀតបាទដារ៉ាមានអ្នកគ្រប់គ្រងនៅក្នុងសង្វៀនសុទ្ធតែជាទស្សនិកជនដែលគ្រប់គ្រងហុលដារ៉ាបាទកម្ពុជាលើកទឹកចិត្តកីឡាករកម្ពុជាខ្មែរស្រឡាញ់ខ្មែរគ្រប់គ្រងខ្មែរគ្រប់វិស័យកីឡាទាំងអស់
ឆាប់គុំនឹងរីកចម្រើនទេបាទរបស់ទោះបីយើងកំពុងនិយាយតាមពិតទៅនិយាយកីឡាវិជ្ជាជីវៈហ្មងយើងអត់មានលៀងទេណាប៉ុន្តែយើងកីឡាបោះខ្មែរយើងវាយចូលគេយើងសុខស្រួលហើយយើងនិយាយសុខស្រួលអាហ្នឹងវានៅប្រទេសក៏ដូចគ្នាយ៉ាងដែរបាទវាធម្មតាទេប៉ុន្តែគាត់ថាយើងជឿយើងមិននិយាយឲ្យសុខទៅខាងណាមួយទេគាត់អារម្មណ៍របស់យើងបែបហ្នឹងបាទក៏សូមអធិស្ឋានដែរប៉ុន្តែបងប្អូនកំពុងទស្សនាសកម្មភាពចង់ឲ្យខ្មែរយើងទទួលបានជ័យជំនះដូចគ្នាបាទប៉ុន្តែសម្រាប់ចៅក្រមគាត់សុក្រិតគាត់សុក្រិតបាទបើវាយអត់ចូលមិនឲ្យបន្ទុកបាទមិនថាខ្មែរមិនថាថៃទេគឺតែចូលឲ្យបន្ទុកហើយបាទតែយើងអ្នកគ្រប់គ្រងនេះលើកទឹកចិត្តបងប្អូនទាំងជនក្រៅគឺតែចង់ឲ្យតែខ្មែរយើងឈ្នះអរឥឡូវទស្សនាបន្តទៀតភាក់ឆ្វេងរបស់ហុលតារ៉ាបោះស្នាមរបស់កងប្លែកមួយវិញបងប្លែកនេះមើលទៅជើងគេល្អបើក្តាប់ដែរគាត់មិនបានទេបោះស្នាមទៀតជាប់រហូតបាទបោះស្នាមហ្នឹងគឺថាល្អសម្រាប់កងប្លែកវាងច្បាស់យឺនតិចហុលតារ៉ាពេកមួយទៀតរបស់កងប្លែកបោះឆ្វេងមួយទៀតរបស់កងប្លែកហុលតារ៉ាព្យាយាមដើរចូលកងប្លែកដើរចូលពីបានទេបាទឥឡូវដល់វាហុលតារ៉ាចូលម្ដងណាបាទចាប់ជួចអើយកែងបុកមករបស់កងប្លែកហុលតារ៉ាបាទពេកមួយបាទហុលតារ៉ាកីឡាករបង្គោលក្រុមរបស់កម្ពុជានេះកងប្លែកកីឡាកររបស់ថៃហុលតារ៉ាក៏ល្អគៀកបើសិនជានៅគៀកគាត់អាចនឹងបាទមានឱកាសច្រើនជាងបងប្លែកគេដឹងគេធាក់ចាញ់រហូតបាទយើងឃើញអ្នកនរគ្នាគេធាក់ចាញ់រហូតនេះជង្គង់ហើយបងរបស់ហេតុណា2ជង្គង់បើណាបិទជាប់ដៃស្ដាំបាយដៃឆ្វេងរបស់កងប្លែកមាញ់មិញគាត់បិទបានល្អមែនទេគាត់ដឹងនៅជង្គង់ល្អគាត់បិទតាន់បាទធាក់ត្រឡប់របស់កងប្លែកមកលើហុលតារ៉ាចាប់ដាំដឹងចំណុចដែលត្រូវលេងហើយហុលតារ៉ាទាត់ជើងខាងវិញបាទធាក់ចាញ់ជាបន្តរបស់កងប្លែកស្ដាំមួយទៀតហុលតារ៉ាព្យាយាមចូលគៀកសុកចិត្តទុករងនៅតំបន់ជើងដើម្បីបានចូលគៀកប្រយោលបាយរបៀបប្រយោលបោះស្ដាំហុលតារ៉ាដើរចូលបាទមកដៃវាយមិនមែនគៀកចាញ់ដល់កងម្លិះហើយចាប់ដូរក្តាប់ដៃគ្នាគៀកហើយបាទហុលតារ៉ារត់ទំនប់បាទអូនិយាយមើលទៅឃើញហុលតារ៉ាចង្គង់ក៏ល្អបាទជាងកងម្លឹកគេដឹងគេឲ្យអត់គេឲ្យឡើងជង្គង់បានទេឥឡូវកូនសិលបកលងសារព័ន្ធអស់ជង្គង់បាទឥឡូវនេះយើងឈានមកដល់ការប្រកួតទឹកទី3នៅក្នុងកម្មវិធីសមរភូមិអ្នកប្រយុទ្ធជ្រើសរើសយកខ្សែក្រវ៉ាត់និងខ្មេតប្រភេទទម្ងន់57គីឡូក្រាមធាក់ជើងឆ្វេងរបស់ហុលតារ៉ាប្របេះដៃស្ដាំមកវិញហើយកងពលិចក៏សងតបមកវិញត្រឡប់ដែរចាប់ផ្ដើមគ្រាកបាទកីឡាករហុលតារ៉ាគាត់ចង់ឲ្យគៀដើម្បីអាចឡើងជង្គង់បានប៉ុន្តែកងផលិតនេះមិនចង់ឲ្យហុលតារ៉ានឹងមកក្បែរទេធាក់ចេញរហូតបាទរហូតចេញក្រៅគឺចេញហើយបាទទឹកទី3ហើយគុណខ្មែរនិងបដាលថៃគឺឆ្លងផុតទឹក2តែរហូតបាទតាំងពីដើមកម្មវិធីរបស់យើងមកទី3 Round 3 ហុលតារ៉ាមកក្រមកំម្លែកបកគៀវភាក់ឆ្វេងឆ្វេងពីជើងរបស់កំប្លែកហើយក៏ធាក់ឆ្វេងមួយទៀតហុលតារ៉ាព្យាយាមការទាត់ចេញរបស់ហុលតារ៉ាគឺយឺតប៉ុន្តែគាត់ចូលគៀកមានប្រសិទ្ធភាពគាត់ព្យាយាមចូលតាគៀកតែចូលគៀកគេកើតហុលតារ៉ាចូលម៉ាត់ដាំថែមមួយទៀតចាប់បានគៀកចាប់ជើងបានឡើងជង្គង់បាត់ដៃរបស់កីឡាករកំប្លែកបកកាយឆ្វេងមកកំប្លែកបាទធាក់ជើងស្ដាំរបស់កងម្លឹកទៅលើកីឡាករហុលតារ៉ាធាក់ជើងចាញ់សម្រាប់ចូលបាទគោកាញ់អូបានបាញ់មិនចំដែររបស់ហុលតារ៉ាអេហ៊ានណាហុលតារ៉ាសូមសរសើរហុលតារ៉ាអត់មានទុកឲ្យស្អាយទេចូលហើយធាក់ជើងឆ្វេងត្រឡប់របស់កងម្លឹកធាក់ជើងទី2បាទហុលតារ៉ាសម្រុកហុលតារ៉ាសូមហួយខ្លាំងខ្លួនជួយចាប់បានមួយបាទទាត់ជើងឡើងមកចាប់បានបាក់កីឡាករហុលតារ៉ាលើកងមកលើកបាទឆ្វេងឆ្វេងជង្គង់តែចូលគៀកមួយមួយល្អរបស់ហុលតារ៉ាសរសើរអមប្លែកគាត់ល្អភាក់ល្អតាត់គាត់បាត់គាត់បាត់វិញដៃទៅវិញអេបាត់ពងកាច់គ្នាហើយបាទរងឡើងជង្គង់ប៉ុន្តែកីឡាករកងមកលើកបាត់បានបាទញ៉ែចេញរបស់លោកអាញាកដាលសូមប្រសើរកីឡាករកម្ពុជាយើងគេឲ្យតែរហ័សសញ្ញាកីឡាករដែលល្អនៅលើពិភពលោកល្អគឺកែងហើយនឹងកែងហើយនឹងចង្គង់ចង្គង់គៀកកីឡាករថៃនោះនេះគឺគាត់ដឹង
ោះតាមមួយទៀតបងកងម្លេះអូយចាប់តឡាចកងម្លេះគាត់រឹងមាំកាន់ពាក់តឡាលើកកែងដើរចូលទីកងស្ដាំបាទយ៉ាងយើងមានតែកងផលិតអត់ទៅលេងជង្គង់ឯងបាទគាត់បានធាក់ទុកឲ្យទួតគាត់អត់ចូលចិត្តលេងគៀអត់ចូលចិត្តលេងគៀមកស្ដាំយកធំទៅបាទហោរារាសំដឹកបោះជួយទៀតធាក់ជួយមកកងម្លេះចាប់ជើងចាប់ជើងបានចាប់អោបជាប់ជង្គង់ស្ដាំរបស់ហោរារាបាទពីរជង្គង់អាយ៉ាអូបាទបាញ់មិនយកពូកាយមិលើអញ្ញាដល់លោក5ឯណាថាហាមពូហាមពូនឹងទៅពូដងហាមពូក្បាលគាត់ជួយក្រៅមកកងប្លែកអាពូកាយលើលៀតបានហ្នឹងគឺខលលោកបានចាក់ចាក់ទៀតបានកងតាមកោតារាកងតាមមួយទៀតលេងកងមួយទៀតអត់ចេញទេផ្ទាស់ជាប់បាទលោកគូសូនសូនបំបែក25មីនាទីចុងក្រោយទឹក3បាទហូតារានៅតែជីយឹមចូលអញ្ចឹងអស់3ទឹកកន្លងតាហើយទៅតែចាក់ទឹក3តារានៅតែចូលចាក់ជើងបានទៀតមកដល់ស្ដាំអូយកងម្លេះកិច្ចតន់មកដៃមិនមែននេះបោលតារាអាត្មាថាគាត់ខ្លាចជង្គង់របស់កីឡាករហុលតារាប៉ុន្តែគាត់មានវិធីទប់កងម្លេះគាត់មានស្នៀតរបស់គាត់ទប់ហើយចប់ទឹកទី3ចប់ទឹកទី3អស់3ទឹកហើយគេថាគុណខ្មែរនៅម្ដងថៃគឺឆ្លងផុតទឹក2រហូតឥឡូវឆ្លងផុតទឹក3ទៀតនេះគឺរូបភាពយឺតក្នុងទឹកទី3បាទជាមើលខាងណាចូលច្រើនជាងបោះស្ដាំបោះកងប្លែកក៏ចាប់ជើងរបស់ហុលរ៉ាហើយសងស្ដាំទៅមួយវិញជង្គង់ចេញមកចាប់អោបភ្នែកជាប់បាទតែអោបភ្នែកជាប់នឹងសង្វៀននេះលោកអញ្ញាកដាលបំបែកចេញហើយបាទអត់ឲ្យប៉ះសង្វៀនបាយចេញក្រៅស៊ីកេណៅបាទម្ដងក្នុងការព្យាយាមចូលរបស់ហុលរ៉ាត្រកងប្លែកតតកាត់បាទតែបើហុលរ៉ាចូលគៀកកងប្លែកក៏ភ័យដែរម្យ៉ាងទី3ទឹកទី4អាចចូលដល់ទឹកទី4បោះស្ដាំរបស់ហុលតារាឆ្វេងមួយទៀតតែកងម្លែកយកដៃឆ្វេងញុលញុលយកទៅមុខរបស់ហុលតារាជួយស្ដាំរបស់កងម្លែកមកដូរស្នៀតដល់មិនសូវលេងជើងលេងដៃផងមកឃើញតែកុលរាចុះបោះឆ្វេងថែមឆ្វេងថែមទៀតលះលួនមែនទេជើងឆ្វេងធាក់នឹងជើងស្លាប់ទាត់របស់កងម្លែកសងស្ដាំហុលតារាចុះអូយដល់សងខាងហ៊ុនអ្នកមើលក៏ជ្រួលចឹងវាយឲ្យសមនឹងការក៏ជ្រួលបងអ្នកមើលកងកងស្ដាំទៀតយកកងស្ដាំយកញាច់ញាច់បាទញាច់បាទចូលបានតាក់ឆ្វេងរបស់កងម្លេះតារាបោះស្ដាំសងវិញរបស់ហុលតារានិយាយតាក់ឆ្វេងចូលកាប់កាច់របស់ហុលតារាចេញជាកងស្ដាំចឹងគងស្ដាំលោកសួនមសូបំបែកទៅហើយច្រែងច្រែងច្រែងជើងទប់អាច្រែងជើងគ្រុតអាយ៉ាធាក់ចាប់ការពៀតាពៀមិនអីទេតាមមើលចំបន្តិចសម្រាលតិចសិនសម្រាលអត់មានចេតនាទេបើយើងមើលទាំងអស់គ្នាជើងអត់ភ្នែកមានតែភ្នែកគោអត់មានភ្នែកជើងអេវអានេះហៅជើងកបតែទាត់ត្រូវចិត្តអាសាតែត្រូវកន្លែងហ្នឹងបាទអូឥឡូវការប្រកួតអត់អីបាទប៉ះតិចតួចបាទប៉ះខ្លាំងអាចជំរួលយូរតែប៉ះតិចតួចទៅស្ដាយពេលវេលាអុលតារាចង់ស្ដោយយកបន្ទុកវិញកាយវិញមកតាមបោលតារាបាទចូលចាប់កាច់គងតាមបោលតារាទៀតច្រែងជើងរត់ទៀតតែកងប្លែកជាមកាច់ដួលអត់បានបាច់ខ្ជិលកម្លាំងរបស់កងប្លែកម្លាញ់មិញល្អមែនទេបាទតារានៅតែជាយឹមចូលអញ្ចឹងតាត់ឆ្វេងមកហុលតារាមួយតារាចូលទៀតធាក់ស្ដាមធាក់វិញបោះកងប្លែកវិញវិញវិញអីអើយហូតតារាយកឃើញប្រមាណអើយបាទកែងបាត់ខ្លៃមិនមិញហូតតារាឃើញនឹងអត់បានវាយប្រមាណដងណាអូតែរឹកមកដៃស្ដាំមិនមិញដូចជាចំតែមុខរបស់ហូតតារាអូយការដកដាប់ដៃរបស់កងម្លេះមកមួយមួយដែរបាទឥឡូវលេងថយអាជើងកាត់គាត់កាត់លេងដៃម្ដងជង្គង់ឆ្វេងទៅឆ្វេងមកអត់អីទេលោកសុនមិនសូនបំបាយទៀតវិញស្ដាំវិញស្ដាំរបស់កងម្លេះម៉ាត់ស្ដាំតែមួយទៀតបោះស្ដាំរបស់ហុលតារាវិញធាក់ស្ដាំរបស់កងម្លេះមួយទៀតធាក់ឆ្វេងតារាដូចចោមម៉ាត់ស្ដាំចាប់ពងចកេះជាប់អត់ធ្វើឲ្យកើតលោកសុនមិនសុនបំបែកអាទឹកទី4ហុលតារានៅតែព្យាយាមចូលអញ្ចឹងទាត់ស្ដាំឆ្វេងស្ដាំ
บ่าสันตุจิตบ่ฮอลดาราเมียนแหน่แล้วเบือนไว้จังยืดเปิกบ่าอย่าเมื่อตึกจังยืดบ่าลูกญากระดาไว้มากระดาสังเวียนเวิ่งจับตึกที่4จับตึกที่4บ่า4ตึกให้ឥឡូវនេះគឺឈានចូលដល់ទឹក5ហើយទាំងកងប្លែកទាំងហុលដារាកងប្លែកមើលទៅមានប្រៀបជាងហុលដារាតែគាត់ខ្លាចហុលដារាដែរណាចូលម្ដងគៀកៗហ្នឹងអត់ឲ្យហុលដារាចូលគៀកបានគាត់វាសគាត់ខ្ញាំគាត់ខ្វាចមិនមានស្រោមដៃពែបើអត់ស្រោមខ្វាចហ្មងហុលដារាគាត់ល្អគៀកគាត់នៅឆ្ងាយគាត់បឿនគាត់យឺតពេកមកជើងនេះចំដើមទ្រូងបាទដល់កងប្លែកបាទទឹកទី5បាទបានទឹកពេញក្រៅទីកែណៅ5ទឹកពេញបាទលោកញ៉ាកដាលោកស៊ុនមិនសោតគាត់មិនសូវជាមានភារកិច្ចអីច្រើនសម្រាប់ការប្រកួតគូខ្សែរបស់ទី3ដែរទឹកទី5ជាទឹកប្រត្រត Final Round ទឹកទី5ទឹកប្រៃប្រត់ចូលមកកងម្លេចតារាក៏ចូលតោណាដែរបាទទឹកចុងក្រោយហើយតារាក៏ស្វ័យរកបន្ទុក3បន្ទុកបើសិនយើងបាន3បន្ទុកឡើងលើកងមូលិក4បន្ទុកព្រោះគាត់ចាញ់1បន្ទុកព្រោះឈ្នះ3ចាប់ជិះយើងរត់ចោលអូយហូលកងមូលិកចង់ឡើងថ្នោតលោកអូនេះបើថាណាឈ្នះឯអ្នកចាញ់អត់អស់ចិត្តដូចគ្នាណាបាទមើលទៅសប្បាយសប្បាយគ្នាពេកហើយមើលវាយខុសខ្សែក្បាត់ហៅមកវាយសងសឹកបាត់ហើយស្ដាប់អាចដែរថ្ងៃក្រោយចប់អឺក៏ចាប់ផែនការមកមើលនឹងទៅមានកម្មវិធីផ្សេងហើយសងសឹកយើងមានមិនមែនឈប់វាយស្អែកណាបាទមានបន្តបន្តទៀតពីអានឹងរហូតតែយើងជាទូទួថ្មីទើបបើកមិនបន្តែយើងក៏នឹងផ្ដល់ជូនដល់ប្រិមទូរទស្សនជនឲ្យសប្បាយរីករាយតាមរយៈកម្មវិធីកីឡារបស់យើងហើយខ្ញុំចំណាំតើលើកឡើងថាបើស្រឡាញ់ចូលចិត្តវិស័យកីឡាកំភ្លេចទស្សនាភីអានឹងបាទហើយឆ្វេងមួយទៀតរបស់កងម្លេកដល់5ហើយលារាមានពេល82នាទីជាងទៀតមកស្រង់យកទូកងម្លេកចាប់ដាំកលែងខ្លួនណាគាត់មើលគាត់ដឹងហ่ะរបៀបថាជើងជើងក្រោមឡើងគាត់ចាប់អូអូអត់ដួលទៀតប្រាំងមិនអត់ប្រាំងអត់ឲ្យដួលទេគាត់ដួលនេះវាបាក់កម្លាំងបាទបាគេរុញដួលផាំងទៅទោះបីបានបន្ទុះបានបន្ទុះក៏អាចឈឺសាច់ដែរបាទបាទចូលបន្តបាទញូចមិនតែអត់ចេញបាទតែកងប្លែកកងប្លែករៀងវាយបិទក្នុងទឹក5នេះក៏លែងសូវហ៊ានចេញហើយកុំចង់គីឲ្យហូតារាវាយយកបន្ទុះទៀតដែរគាត់មើលទៅគាត់គិតថាខ្លួនគាត់អាចមានបន្ទុកឈ្នះតែហូលដារ៉ាត្រូវចូលច្រើនគង់ពីគង់ចូលជារៀងញឹងត្រូវទៀតបោះគង់ឆ្វេងគង់ដាក់មកកំលែកមួយសងវិញលោកញាកដាសូមសូមបំបែកអើអ្វីអ្វីឲ្យមានការប្រែប្រួលអូបន្តហូលដារ៉ាញោឆ្វេងរបស់កំលែកបោះស្ដាំកងឆ្វេងលោកអាញាកដាបំបីទៀតធាក់ឆ្វេងរបស់កងប្លែកបាទចុងចាំស្ដាំរបស់ហុលដារ៉ាដូចមានស្នាមបែករបស់ស្ដាំតែរបស់ហុលដារ៉ាកាច់ជង្គង់ឆ្វេងជង្គង់ឆ្វេងជង្គង់ឆ្វេងរបស់កងប្លែកវិញស្ដាំ1 2របស់ហុលដារ៉ាសងវិញលោកអាញាកដាបំបីរានដាចូលឆ្វេងរបស់កងប្លែកបោះជង្គង់ស្ដាំថែមមួយទៀតបាទសាដែរកងប្លែកគាត់ចង្វាក់គាត់វាយលឿនតែជាគុណមួយហុលដារ៉ាមិនប្រមាណទេបាទហុលដារ៉ាគាត់ថាយឺតជាងបន្តិចតារាណារ៉ាចូលដល់ចូលអត់តន់ចេញប្លែកក៏មានចេញបោះស្ដាំក្រៅមួយក៏មកតារាចូលគៀកពេកស្ដាំរបស់ហុលដារ៉ាវិញចូលចាប់កាច់ឡើងតណោតអូអាលោកសួតមិនសួតបំបែកចប់ទឹកទី5ចប់ទឹកទី5អូThank you.
บ่าลูกหลานสไลน์นี่นักเนี่ยจิตีกรุ๊ปนั่งจิตีมาตรายมตัวปิกาประกวดอ้อพรำตักปิ้งบ่าพรำคุณขมายจมวันประดาไทยยังเคยทำตัวบานกาจับรอมปีปองโปนเนี่ยตัวสนานตีทัวก็โดยเชนตามเคลียร์ทานบางได้เฮ้ยใจกรอมแต่งพรำรูปบ่อยืงบานประดอปันตุจีเพลกาหนึ่งอย่างสกัดพอดจงกรอยปันตุคือบานเตลือบองโกลเขียวกองปุ่นเล่ว่าสมกุลให้ในยุคนั้นสอลการประกวดสมรภูมิเนี่ยประโยชน์จำนวนมวยกู้เตี้ยบ่าได้จะกู้จงกร้อยมุ่นหนึ่งเชียนโจดอกาประกวดกู้เกิดอยู่ระบอยยืงบ่าโดยเฉพาะสมอันญาตรอลูกจะกรอบ่าลูกคณะกรรมการตกระบอยยืงประกาศในสมาชิกบ่ากู้จงใจกรอมหนึ่งญาติกันดากู้จงกร้อยระบอยยืงมาสมจริง